អត់ដល់ដល់ហើយយូមិនសិនមកកែនឡើយខាងលោកតែចាំដាក់របស់លោកហ្នឹងគេលោកបាទឆ្លុះពីសង្គមបាទលោកមើលជូតអីហើយថ្ងៃទុកទៅហើយដល់លោកគ្រូសោតឆ្វេងស្ដាំលោកឆាន់ខ្មែរហ្នឹងលោកអត់អញ្ចឹងគឺបងពិនិត្យទៅហ្នឹងណាយើងសមាធិទៅដងយ៉ាងម៉េចដល់ទៅជំរះទៅដងព្រះអង្គមិនមើលកាលណាតែងទៅនាំឲ្យសោតនិយាយយប់បងមិនមែនហៅផ្លាស់ទៅដងទេគឺដោះទៅដងបោះអានិសងក៏ដងមកដូចផលសិនមកកណាត់អញ្ចឹងណាយើងធ្វើផលសិនគេមកយកមួយថ្ងៃយើងធ្វើតែ3ម៉ោងអាពុទ្ធសកម្មជាក់ចឹងក្នុងកតាវិលយើងធ្វើបានតែ3ម៉ោងព្រមរួចអញ្ចឹងសុំដោះវិញណាលះហ្មងឈប់ធ្វើអានឹងគេហៅដោះក៏ដងមួយទៀតបែកធ្លាយក៏ដងបែកធ្លាយមិនបែកធ្លាយថាព្រមបានអត់ចូលតោកពេញពីថ្ងៃពីយប់ពេញ10ថ្ងៃ10យប់បើតដុំប្រាងរបស់យើងអេកាសនិកង្គៈហើយនឹងបត្តបនិកមុខបរមសកម្មនោះគាត់ដឹងដែរក៏ពេកក៏ពុកទៅបាក់អញ្ញប់ហើយយើងហើយបើមិនរៀនបងអត់ទេព្រៃអញ្ចឹងបងអើអត់ចេះមួយបបាក់ដែរចាំបានលគីចង់អីអូចេះត្មោះទៅស្រួលស្អីក៏ចេះស្អីក៏ចេះទៅអង្គៈណាស់ទៀតណាប៉ុន្តែ5អត់ដល់ទេនៅប្រកាសទៀនទាំង5ក្នុង5អត់ចាក់ខាមីអត់ទេហើយយើងចិត្តនាំមេថាចិត្តបាលប៉ុណ្្នឹងហ៊ានថាខ្លាចបាបប៉ុន្តែនិយាយទៅតាមភាសាខ្មែរហ្នឹងទៅអ្វីដែលវាមិនច្បាស់តាមសេចក្តីធិបក្រោយទាំងអស់បានតែស្អីក៏វាវិវត្ត